ឥឡូវនេះយើងវិលមកមើលព័ត៌មានកីឡាជាតិដែលនិយាយអំពីការប្រកួតជម្រុះ World Cup របស់កម្ពុជាជាមួយនឹងជប៉ុនម្សិលមិញនេះគឺថាបើទោះបីជាជប៉ុនបានយកឈ្នះកម្ពុជា 2-0 ក៏ពិតមែនប៉ុន្តែគ្រូបង្វឹករបស់ជប៉ុននឹងបាននិយាយថាលោកមិនសូវសប្បាយចិត្តទេចំណែកឯលោកគ្រូលីទេហ៊ុនរបស់កម្ពុជាវិញបាននិយាយថាលោកសប្បាយចិត្តពីព្រោះថាកីឡាករកម្ពុជានឹងប្រឹងលេងដល់ទៅ 200% ឯណោះបាទគ្រូបង្វឹកជប៉ុនវ៉ាហិតហាលីលហូស៊ីកបាននិយាយក្នុងសន្និសីទសារព័ត៌មានក្រោយចប់ការប្រកួតថាយើងឈ្នះការប្រកួតប៉ុន្តែខ្ញុំមិនរីករាយជាមួយលទ្ធផលក្នុងតង់ទី1នោះទេក៏ប៉ុន្តែនៅតង់ទី2យើងធ្វើបានល្អឡើងវិញខ្ញុំបានដាក់កីឡាករជំរឿនដំបងដែលមិនសូវលេងស៊ីចង្វាក់គ្នានៅតង់ដំបងខ្ញុំបានឃើញការមិនយល់ចិត្តគ្នាមួយចំនួនតែនៅតង់ទី2ខ្ញុំឲ្យពួកគេលេងបោះរត់ពីក្រោយខ្នងខ្សែការពារកម្ពុជានៅពេលនោះយើងបានបង្កើតឱកាសប៉ុន្តែរកបានតែ2គ្រាប់ប៉ុណ្ណោះទោះយ៉ាងណាខ្ញុំត្រូវសាទរចំពោះជ័យជំនះរបស់ពួកគេចំណែកឯគ្រូបង្វឹករបស់កម្ពុជាជនជាតិកូរ៉េខាងត្បូងមកគឺលោកលីទេហ៊ុនបានលើកសរសើរថាដោយសារតែជាការប្រកួតក្នុងទឹកដីថ្ងៃនេះកូនក្រុមរបស់លោករងាប់អារម្មណ៍បានល្អហើយមានអ្នកគាំទ្រជាច្រើនម៉ឺនអ្នករងចាំផ្ដល់កម្លាំងចិត្តធ្វើឲ្យពួកគេប្រឹងប្រែងយ៉ាងខ្លាំងហើយបើធៀបទៅនឹងគូប្រកួតគឺថាកម្ពុជានឹងខ្សោយជាងជប៉ុនស្ទើរគ្រប់ផ្នែកតែបើតែពួកគេនឹងនៅតែប្រឹងប្រែងលេងបើដោយមិនខ្លាចនឿយហត់ហើយថ្ងៃនេះលោកកថាកូនក្រុមរបស់លោកបាត់លេងដល់ទៅ 200% ឯណោះ